ពធัวស្រូវអង្គផលដំណាំបើប្រុសពលបបកំបើប្រុសពលបបកំបនដងតាមដំណាំស្រូវស្រីជីវិតបបធัวនឹងទេសចរSome, but I chose some.
កម្ពុជាព្រះរាជាណាចក្រអច្ឆរិយ